ពលសៀមរាប់អង្គស្ដីពីពិភពលោកមួយដែលគ្មានមានដែលកម្ពុជានឹងធ្វើជាមជ្ឈមណ្ឌលក្រុងនឹងរៀបចំរយៈពេល1សប្ដាហ៍នៃចុងខែវិច្ឆិកាឆ្នាំ2028នេះកម្ពុជាបានដាក់ចេញនូវចក្ខុវិស័យបំបត្តិក្របមានអីអស់ពីកម្ពុជានៅក្នុងឆ្នាំ2028ប៉ុន្តែមុននឹងឆ្នាំនៃចក្ខុវិស័យនោះឈានមកដល់កម្ពុជានឹងត្រូវធ្វើជាប្រធានពេញមួយឆ្នាំនៃកិច្ចប្រជុំកំពូលនៃកូដៅដើម្បីការគ្មានក្របមីនរបស់ពិភពលោកក្នុងនោះរួមម
ในอนุสัญญาโอตาวาក្រុងเปอร์ទី 3 រហូតដល់ថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2029អនុសញ្ញាអូតាវាបានកាត់ប្រាក់មីនប្រឆាំងមនុស្សអនុអូតាវាជាអនុសិទ្ធិធម៌ដែលមានប្រទេសជា 164 ប្រទេស